សួស្តីបងថ្ងៃនេះខាងយើងបានចូលនាឡិកាចំនួន3គ្រឿងទៀតហើយដែលមកជាមួយនឹងខ្សែរបស់បងមកដល់ចំនួន2គ្រឿងហើយខ្សែរបស់បងនារីចំនួន1គ្រឿងគ្រាន់តែបងមើលតែប្រអប់ក៏ដឹងមកពី brand ណាដែរត្រូវអត់ដោយសារតែមករយៈក្រោយនេះហ่ะភ្ញៀវគាត់ចាប់អារម្មណ៍ទៅលើ brand Rolex និង brand Patek ច្រើនមែនតើអញ្ចឹងតោះមក unboxing ជាមួយខ្ញុំទាំងអស់គ្នាថាតើ brand ទាំងអស់នេះមាន model អីខ្លះសម្រាប់នាឡិកាមួយគ្រឿងនេះដែរគឺមកពី brand Patek Philippe ដែលជា model Nautilus ហើយក៏មាន reference 7118 1A011 ហើយក៏មករួមជាមួយនឹងទំហំមុខ 35.2 mm ផងដែរចំណែកឯផ្ទៃខាងក្នុងរបស់នាឡិកាគឺមានពណ៌ប្រផេះដែលមកជាមួយនឹងរឹមពណ៌ខ្មៅហើយអ្វីដែលពិសេសបន្ថែមទៀតបើយើងពិនិត្យទៅលើមុខនាឡិកាគឺមករួមជាមួយនឹងរចនាបថបែបទឹករលកដូច្នេះហើយធ្វើឲ្យនាឡិកាមួយនេះមានភាពស្រស់ស្អាតនិងទាក់ទាញផងដែរmodel មួយនេះដែរគឺវាមានកម្រាស់ត្រឹមតែ 8.62 mm ឯបងដែលមើលទៅវាមានភាព slim និង comfort មែនតើបងសម្រាប់ពាក់ជាប្រចាំថ្ងៃនិងចូលរួមកម្មវិធីផ្សេងៗសម្រាប់ full material របស់នាឡិកានេះគឺធ្វើឡើងពី stainless steel រួមមកជាមួយនឹងខ្សែបែបគ្របអង្កាំ satin brush រួមជាមួយនឹង polish ដែលមើលទៅមានភាពប្រណិតខ្លាំងមែនតើនាឡិកានេះគឺជាប្រភេទ brand new watch ដែលមករួមជាមួយនឹង full box set ហើយក៏មកជាមួយនឹង original card ផងដែរFor more detail បងអាច contact មក Kairos and Reg ពួកយើងបាន